ngủ rồi về nhà ăn và chúng ta mà để chúng ta là โอเคແມ່ນហើយខ្ញុំអត់ដែលធ្លាប់ចូលរួមបុណ្យសពណាដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ក្តុកក្តួលដោយការចូលរួមពិធីបុណ្យសពនេះទេនេះគឺជាការបុណ្យសពរបស់ក្មេងកុមារាម្នាក់ឈ្មោះសុកសវណ្ណថងស័កដែលគាត់ទើបតែមានអាយុ9ឆ្នាំទេហើយអ្វីដែលខ្ញុំសំណោះសំណោកបំផុតគឺទៅដល់លោកយាយរបស់គាត់ហើយនិងឪពុករបស់គាត់ហើយម្ដាយរបស់គាត់គាត់អាចចូលរួមពិធីបុណ្យសពនេះបានដែរដោយសារគាត់នៅប្រទេសកាណាដាគាត់អាចបានចូលរួមទេអញ្ចឹងបានធ្វើឲ្យខ្ញុំមានអារម្មណ៍តក់ស្លុតនិងសំណោះសំណោកក៏ដូចជាទប់ទឹកភ្នែកខ្លួនឯងអត់បានអញ្ចឹងវាគឺជាការបាត់បង់មួយគឺជាការបាត់បង់មនុស្សជាទីស្រឡាញ់មនុស្សសុខសវណ្ណតោស័កនេះគឺខ្ញុំស្គាល់គាត់ច្បាស់ដោយសារប្រពន្ធខ្ញុំគាត់គឺជាគ្រូបង្រៀនក្រៅម៉ោងបង្រៀនគាត់ជួនកាលពេលខ្លះអាចជូនគាត់ទៅវិញទៅមកទៅវិញផ្ទះគាត់នឹងសាលារៀនហើយគាត់គឺជាក្មេងដែលខំសិក្សាបំផុតទោះបីជាគាត់ដឹងថាខ្លួនគាត់ឈឺគាត់នៅតែសុំពុកម្ដាយសុំយាយរបស់គាត់ដើម្បីធ្វើម៉េចឲ្យបានប្រឡងបញ្ចប់ឆមាសទី2មុននឹងទទួលការវះកាត់អញ្ចឹងគាត់គឺជាក្មេងមួយដែលល្អអញ្ចឹងបានធ្វើឲ្យពុកម្ដាយក៏ដូចជាយាយរបស់គាត់ស្ដាយគាត់មែនទែនសូម្បីតែខ្ញុំក៏មានអារម្មណ៍ស្ដាយខ្លាំងណាស់គាត់គឺគាត់ល្អគាត់គឺជាក្មេងល្អហើយស្អាតគាត់ស្រស់ស្អាតមែនទែនគឺខ្ញុំឃើញគាត់ស្អាតកូនក្មេងស្អាតអញ្ចឹងតណ្ណាមួយដែលថាមិនស្ដាយហើយបើយើងយកអារម្មណ៍រវាងគាត់មកដាក់នឹងយើងតើយើងមានអារម្មណ៍បែបណាដែលបាត់បង់កូនជាទីស្រឡាញ់អញ្ចឹងគឺពិតជាពិបាកទទួលយកហើយយើងឃើញគឺជីដូនរបស់គាត់ដើរសឹងតែមិនរួចហើយនេះគឺជាថ្ងៃចុងក្រោយនៃការបូជាពីព្រោះអីនៅវត្តចង្រេក្រោមនេះដឹងថាមានលវលមានសាកសពនៅបន្តអញ្ចឹងឃើញអាឡានសមួយហ្នឹងគឺជាសាកសពដែលគេត្រូវតែបូជាបន្តពីបន្តពីគាត់ទៅអញ្ចឹងកម្មវិធីនេះទោះបីយ៉ាងម៉េចក៏យើងគេត្រូវឲ្យយើងបញ្ចប់នៅម៉ោង11ដើម្បីបញ្ចប់កម្មវិធីដើម្បីគេរៀបចំកម្មវិធីបុណ្យបន្តទៀតអញ្ចឹងគឺគាត់អ្វីដែលខ្ញុំសំណោះគឺនៅពេលដែលបើកមុខឡើងបើកមុខជាលើកចុងក្រោយដើម្បីមើលកូនឪពុករបស់គាត់យំមែនទែនហើយលោរស់ថ្នាក់ដួលនៅក្នុងទីវិឆានឹងតែម្ដងហើយយាយរបស់គាត់នៅតែបន្តយំរហូតគឺដូចក្នុងវីដេអូតិចទៀតយើងនឹងឃើញថានេះគឺជាម៉ារបស់គាត់ដើរតែខ្លួនឯងចង់រួចដើរផងស្រែកផងស្រែកទាំងហៅចៅអញ្ចឹងទោះបីជាយ៉ាងម៉េចក៏ដោយគឺពេលដែលយើងឃើញទស្សនវិជ្ជាបែបនេះយើងមិនមែនជាសាច់ញាតិក៏ប៉ុន្តែអ្វីដែលយើងធ្លាប់ស្គាល់វាធ្វើឲ្យប៉ះពាល់នេះគឺជាឪពុករបស់គាត់ពេលដែលដើរនេះគឺគាត់អាចទប់អារម្មណ៍បានក៏ប៉ុន្តែនៅពេលដែលបើកមឈូសឡើងមើលមុខកូនជាលើកចុងក្រោយពេលនឹងហើយគឺធ្វើឲ្យគាត់យំខ្លាំងមែនទែនហើយអាអូនលើកដៃស្ពះនោះគឺជាប្អូនប្រុសរបស់គាត់ប្អូនប្រុសរបស់គាត់បន្ទាប់ពីបងរបស់ខ្លួនរុញចូលទៅបូជាប្អូនបានស្រែកហៅរកបងអញ្ចឹងបើយើងឃើញទស្សនវិជ្ជាបែបនេះគឺធ្វើឲ្យយើងប៉ះពាល់អារម្មណ៍យើងគឺយើងស្ដាយដល់ហូតដល់យើងទប់ទឹកភ្នែកខ្លួនឯងអត់បានខ្ញុំអត់អាចថតបានយូរដល់ពេលដែលនេះនៅពេលចុងក្រោយដែលគេឲ្យយើងមើលបងប្អូនជាលើកចុងក្រោយខ្ញុំក៏ឈប់ថតវីដេអូដោយសារឃើញសម្រែកយំខ្ញុំក៏ឈប់ថតតែម្ដង